បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនយើងទាំងអស់គ្នាសូមស្វាគមន៍មកកាន់ការអោយតម្រុយឆ្នោតយួនប្រចាំថ្ងៃរបស់ admin ពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់ថ្ងៃនេះ admin មានតម្រុយលេខល្អដើម្បីមកចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងផងដែរចាសសង្ឃឹមថាពុកម៉ែបងប្អូនយើងស្រឡាញ់ក៏យកទៅផ្សងសំណាងក៏សូមជូនពរពុកម៉ែបងប្អូនយើងសំណាងល្អហេងហេងទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យពុកម៉ែបងប្អូនពុកម៉ែបងប្អូនយើងនៅចាំយូរយើងចូលទៅមើលតម្រុយនៅថ្ងៃនេះតែម្ដងពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់តម្រុយថ្ងៃទី12ខែ12ឆ្នាំ2025ពុកម៉ែបងប្អូនយើងអាចយកទៅផ្សងសំណាងបានម៉ោង4កន្លះក៏ដូចជាម៉ោង6កន្លះផងដែរចឹងកុំឲ្យពុកម៉ែបងយើងនៅចាំយូរយើងចូលទៅមើលតម្រុយរបស់ admin តែម្ដង admin បានរៀបចំរួចហើយដើម្បីចែកជូនទៅដល់ពុកម៉ែបងយើងដើម្បីយកទៅធ្វើការផ្សងសំណាងណាបាទចា admin ឲ្យពីលេខមុនពុកម៉ែបងយើងបាទ admin ឲ្យពុកម៉ែបងយើង75 52 84និង09បាទអញ្ចឹងសម្រាប់3លេខ admin ឲ្យពុកម៉ែបងប្អូនយើង862គុណណាពុកម៉ែបងយើងបាទអញ្ចឹងមកខ្ទង់ទៀត admin ឲ្យពុកម៉ែបងប្អូនយើង591បាទគុណដូចគ្នាពុកម៉ែបងប្អូនយើងបាទអញ្ចឹងសម្រាប់ខ្ទង់អូ admin ឲ្យពុកម៉ែបងប្អូនយើងអូចំនួន2ខ្ទង់ផងដែរគឺ admin ឲ្យពុកម៉ែបងប្អូនយើងអូខ្ទង់6ហើយនឹងមានអូខ្ទង់8ផងដែរពុកម៉ែបងប្អូនយើងបាទចឹងសម្រាប់ថ្ងៃនេះ admin មានតម្រុយលេខល្អប៉ុណ្្នឹងទេដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដើម្បីយកទៅធ្វើការផ្សងសំណាងផងដែរបាទចា admin សូមជូនពរពុកម៉ែបងប្អូនយើងយកតម្រុយពីខាង admin ទៅផ្សងសំណាងក៏សូមឲ្យពុកម៉ែបងប្អូនយើងសំណាងល្អហេងហេងចូលចូលត្រូវត្រូវទៅលេខតូចហើយនិងលេខធំផងដែរពុកម៉ែបងប្អូនយើងបាទចឹង admin សូមអរគុណច្រើនសម្រាប់ការចូលមកទស្សនានៃការអោយតម្រុយឆ្នោតប្រចាំថ្ងៃរបស់ Channel Admin បាទចឹងជាចុងក្រោយ Admin សូមសំណូមពរសូមចិត្តទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាជួយចុចជាវក៏ដូចជាដាក់រូបសញ្ញាកណ្ដឹងហើយនិងមេដៃមេជើងដល់ Channel ថ្មីរបស់ Admin ម្នាក់មួយផងបាទចា Admin សូមអរគុណច្រើនបាទជួប Admin ថ្ងៃស្អែកជាបន្តបន្ទាប់ទៀតតាមពេលវេលានៅម៉ោងដដែលបាទ Admin សូមអរគុណបាទសូមគោរពលា